បាទទូទូទូសកម្មជនជាទីមេត្រីលោកអ្នកកំពុងទស្សនាតាមកញ្ចក់ទូរទស្សន៍ CMC ផ្សាយផ្ទាល់តាម Facebook Page CMC ផ្សាយផ្ទាល់ហើយមើលផ្ទាល់នៅសង្វៀន CMC រសីកែវថ្ងៃនេះមានទាំងទស្សនកជនខ្មែរមានទាំងទស្សនកជនបរទេសមានទាំងការបញ្ឈរម៉ូតូមានទាំងការបញ្ឈរឡានសុទ្ធតែសេរី018ចុងចុងក្រោយបំផុតបាទគឺក្រោយតែពីការប្រដាល់ម៉ារ៉ាតុងក៏មានការចែករង្វាន់គោជលផងដែរអញ្ចឹងថ្ងៃនេះគឺបបោសម្បូរបែបណាស់និយាយពីការប្រដាល់វិញផាន់ក្រន់គិតទៅគាត់ត្រឡប់មកវិញក្នុងការលេងកលោក្រោមចិត្តនេះបានល្អមែនទែនបាទផាន់ក្រន់គាត់ឡើងចិត្តជាងចិត្តក្រាស់ទីបំផុតគាត់ត្រឡប់មកវិញបានដល់63កន្លះបាទម្សិលមិញខ្ញុំសួរផាន់ក្រន់ក៏រៀងដើមដកដង្ហើមតិចដែរព្រោះគាត់ចុះគីឡូច្រើនបាទគីឡូគាត់ពោះគីឡូគាត់ឡើងដល់ក្បែរចិត្តបាទគាត់សម្រក់ដល់63កន្លះប៉ុន្តែថ្ងៃនេះរៀងឡើងសាច់វិញបន្តិចបាទខណៈដែលខ្វាងមិនមករាជផុតប៊ូចោមមឹងបាទក៏គីឡូនេះពោះដូចនេះដែរប៉ុន្តែគឺសាច់តែសម្រក់ដើម្បីឲ្យសំនឹងកម្លាំងបើថាណាគីឡូយើងមកប៉ុណ្ណាយើងឲ្យវាប៉ុណ្ណឹងវាអាចស្ទក់បាទអញ្ចឹងមានតែចុះមកបន្តិចគឺល្មមទៅវាយបាទផាន់ក្រន់នេះសម្រាប់ការប្រកួត3ប្រកួតចុងក្រោយនៅCNC បាទគឺឈ្នះគ្រៀងក្រៃតសិលាឆៃខែ1ដល់ខែ2បាទគាត់ឈ្នះធុងមួយមុនមករវាងអ្នកទាំងពីរចលនៃគាត់ជើងរបស់ផាន់ក្រន់ដែលឆ្នាំមុន2017បាទគាត់ធ្លាប់បានខ្សែគាត់គ្រៀងដែរទៅលើចំណៀនប្រដាល់ឆ្នាំ2018នេះមិនទាន់មានឱកាសបាទមិនទាន់មានឱកាសបានចូលលេខខ្សែគាត់ណាមួយនៅឡើយទេខ្វាងមិនថយតិចផាន់ក្រន់ក៏ដើរចូលតិចឆ្វេងម្ដាយបោះតែទៅសៀតនឹងតិចរបស់ខ្វាងមិនគាត់ស្ដាំពីខ្វាងមិនមកវិញផាន់ក្រន់រៀងក្រាស់តិចបាទក្រោយពេលសម្រាប់ពីរដៃរបស់ផាន់ក្រន់ខ្វាងមិនដើរចូលចាប់ជើងផាន់ក្រន់លាស់ជើងចេញវិញ1នាទីកន្លងផុតទៅនៅក្នុងទឹកទី1ដល់សល់2នាទីទៀតគាត់ក្រោមពីខ្វាងមិនក្រន់រួនខំដើរតុបផងចូលផងទាត់ផងហើយខ្វាងមឿនក៏ថយផងមាត់ម្នាក់ម្ដាយទៀតរៀងខ្លួននេះចូលពេញដូចគ្នាទេអ្នកឆ្វេងថែមពីខ្វាងមឿនបានក្រន់ចាប់ជើងលាស់ចេញទៅវិញដើរចូលតិចដាក់មួយនេះប្រេចូលឆ្វេងម្ដាយអូរវាមួយទៀតពីផាន់ក្រន់ពីវត្តកន្ទុយបាទគឺរវាតែចុចកករបស់ខ្វាងឹងតែសំណាងហើយដែលខ្វាងឹងក៏ថយតាមកំហឹងចោលនេះបានហើយស្ដាប់ទត់ឆ្វេងរបស់ផាន់ក្រន់ទៀតខ្វាងឹងទៅក្រោយឆ្វេងស្ដាប់ពីដៃវិញស្រងមួយជើងវិញដែរតែទត់ខុសទត់ស្ដាប់ពីខ្វាងឹងផាន់ក្រន់ជះជើងចេញតិចខ្វាងឹងធាក់ទប់មិនឲ្យផាន់ក្រន់ស្ទុះចូលផ្ទះបាននោះទេបាត់ក្រោមតិចពីផាន់ក្រន់តេះមុខវិញពីខ្វាងមិនសល់1នាទីទៀតនៅក្នុងទឹក1បាត់ក្រោមយកស្មោះរងពីខ្វាងទឹកមកជើងទៀតរងដៃម្ដងតែរងរៀងខ្លួនតិចហើយខ្វាងមិនបាត់ខ្វាងមិនលេងលុយធំចេះគឺទៅតែប្រឹងតែពីដៃរបស់ផាន់ក្រន់ខ្ទាតខ្វាងមិនថយក្រោយបាត់ខំមែនតែខ្ទាតបាទទំហឹងនៃការវាយសន្ធាប់គាត់ស្ដាំទៅវិញចូលថ្នាក់ល្អណាហាក់ទប់ខ្វាងឹងពីដៃរបស់ខ្វាងឹងទុកមកជើងថែមទៀតផាន់ក្រន់រងជាប់ដែរជាក់ឆ្វេងថែមពីខ្វាងឹងតែផាន់ក្រន់ទៅដល់ចូលទៅ3 2ដៃពុកបាក់កែងបបើឃុំតែមិនអាចធ្វើអ្វីតទៅទៀតបានបានត្រឹមតែបើឃុំសើយបានមួយពេញល្អណាស់បែរដៃមួយទៀតទុកមកជើងឆ្វេងទៀតពីផាន់ក្រន់ល្អសម្រាប់របស់ផាន់ក្រន់នេះទទួលការទះដៃកងរំពងពេញទាំងសង្វៀន CMC រសីកែវរាជរំពីផាន់ក្រន់ចង់មកត្រូវស្ដាប់មាត់តាមមកវិញភ្លាមពីខ្វាងឹងចាប់ទឹកទី1ទឹកទី2រវាងផាន់ក្រន់និងខ្វាងឹងបរិច្ចបាត់មូចំពឹងបាទមានតែ3ទឹកទេអ្នកឈ្នះឡើងទៅវគ្គផ្ដាច់ព្រាត់រងចាំមើលដុំកែវដាជាមួយនឹងគុំមុនបយុទ្ធភូមិសិនអុកមិនចង្គងរបស់ខ្វាងឹងផាន់ក្រន់ដើរចូលផាន់ក្រន់ដើរចូលសាក់ខៅឆ្វេងមាត់តាមសងទុកតាមខែមួយទៀតពីខ្វាងឹងផាន់ក្រន់រោមជាប់ទេលើកនេះធាក់ឆ្វេងផាន់ក្រន់លើកជើងរុញចេញគាត់ក្រោមពីខ្វាងឹងគាត់ខែមួយទៀតផាន់ក្រន់រោមបណ្ដាដើរចូលបណ្ដាទុកមួយទៀតពីខ្វាងឹងធ្វើ
ួយផាន់ក្រាន់នេះទៀតឆ្ងាយបន្តិចហើយស្ដាប់ទុតឆ្វេងវិញទៅទៅកញ្ចឹងកពីផាន់ក្រាន់ទៅលើខ្វាំងិនខ្វាំងិនកញ្ចឹងកវិញទៅលើផាន់ក្រាន់អាយុយនៃសិនតែកញ្ចឹងកញ្ចឹងកអញ្ចឹងបាទគ្រោះថ្នាក់ណាបាទសំខាន់គឺហ៊ានឲ្យអត់ហ៊ានឲ្យគេទាត់ទៅហ៊ានទាត់គេអត់ព្រោះមានតែទៅនឹងមកទេហើយស្ដាប់ម្ដាយទុតស្ដាប់មកយើងវិញខុសរៀងខ្លួនមួយម៉ាត់មួយទាត់តែអ្នកទាត់មួយទាត់ព្រឹងជាងតែផាន់ក្រាន់តាមទៅវិញជួយពីរដៃទៅលើខ្វាំងិនបងត្រឹមតែខំតែទុកដាក់លើផាន់ក្រាន់វិញបាត់កែងឆ្វេងប្រហើរវិញថ្ងៃបាត់មិនដល់ទេផាន់ក្រាន់នៅដើរចូលទុកឆ្វេងទុកស្ដាប់ពីខ្វាំងិនផាន់ក្រាន់ដើរចូលចាប់ជើងបាននៅតែដើរចូលទៅខ្វាំងិនទុកចេញរឿយរឿយបាទអត់តែបែបពីបាទតែគេនៅគេថយឲ្យគេបែកច្រើនជាងយើងគេឲ្យបានបន្ទូលច្រើនជាងយើងឲ្យតែខចំតែផាន់ក្រាន់នៅតែសំដៅដើរចូលបានកម្រិតទឹកចិត្តខ្វាំងិននៅតែទុកឲ្យទុកទៅលើផាន់ក្រាន់ផាន់ក្រាន់ទុកឆ្វេងបាត់កែងឆ្វេងខ្វាំងិនរោគផងគេផងទូកែងមួយគេខ្វាំងិនផុតគេខ្វាំងិនថយផុតទុកដាក់ពីខ្វាំងិនទុកដាក់មួយគេពីខ្វាំងិនគេទាត់ល្អណាស់គេទាត់ល្អណាស់ទាត់ក្រោមខែទីរាយពីខ្វាំងិនបោះឆ្វេងម្ដាយទៀតហើយផាន់ក្រាន់នៅតែរស់ឱកាសដើម្បីបិយឲ្យចាប់មកផ្លែបាទរស់មកផ្លែឲ្យពេញគឺមានបានតិចហើយបាទគិតប្រយ័ត្នជាងនេះដែរមកស្ដាំពីខ្វាំងិនចូលពេញមកផាន់ក្រាន់ខាងស្ដាំទាត់ឆ្វេងបានមកជើងវិញពីខ្វាំងិនមួយនាទីចុងក្រោយទុកតាមមួយទៀតពីរជើងពីខ្វាំងិនពីរជើងពីខ្វាំងិនបាត់ខ្លួនកពុតកែងសមកចូលវិញបាត់ឆ្វេងមួយទៀតពីបាត់ក្រាន់ខាងឆ្វេងទុកតាមវិញពីខ្វាំងិនបាត់ក្រាន់ទៅដល់ចូលទៀតប្រេះប្រេះទុកមួយទៀតពីខ្វាំងិនបាត់ក្រាន់ទៅដល់ចូលបាត់ជើងក្រោយកពុតអុកមកជួងពីខ្វាំងិនកាច់ចុះកាច់ឡើងប្រេះប្រោះអូយអញ្ញាកណ្ដាលខុសសឹកមិនទាន់ទៀតខ្វាំងិនល្បេះថយក្រោយអុកគូទឺចូលទុកស្ដាំពីខ្វាំងិនខ្វាំងិនទាត់បានច្រើនណាស់សូកស្ដាំបាត់កែងឆ្វេងពីផាន់ក្រាន់ខ្វាំងិនតាមទាត់តែផាន់ក្រាន់ទុកចិត្តលើកែងរបស់ខ្លួនថាខ្វាំងិនអត់បានតែថាចូលកែងផាន់ក្រាន់វាអាចទៅទុកស្ដាំតែគេទាត់ល្អណាស់គេទាត់ល្អណាស់ឆ្វេងពីផាន់ក្រាន់ទៅវិញដែរឆ្វេងមាត់ពីផាន់ក្រាន់តែទៀតតាមតាមតាមទុកស្ដាំពីខ្វាំងិនពីរជើងពីខ្វាំងិនផាន់ក្រាន់តាមទៅខាងជើងកញ្ចឹងកវិញពីខ្វាំងិនបាច់ជើងទៀតតែរោងជាប់សានីនេះគឺឆ្លងទៅកណ្ដាលប្រាក់លៀនបាត់ដៃឲ្យមួយជើងរបស់ផាន់ក្រាន់បាត់ដៃមួយជើងទៀតរបស់ផាន់ក្រាន់ពីរដៃរបស់ផាន់ក្រាន់អាយយចូលស្ដាប់មួយជើងវិញដែរមួយជាន់មួយម៉ាត់មួយជាន់មួយម៉ាត់តែផាន់ក្រាន់នៅតែកបាទៅតែចាំដើរចូលចឹងបាត់ទុកជើងក្រោមបាត់ទុកកាត់ជង្គង់ពីរជង្គង់របស់ផាន់ក្រាន់ជង្គង់វិញពេញពីខ្វាំងិនជង្គង់រៀងខ្លួនមុននឹងលុបរៀងសមបាយបន្តការប្រកួតមានតែមួយទឹកនេះចុងក្រោយទេទុកដាក់មាត់ឆ្វេងសងវិញទៀតថយក្រោយចូលទៀតវៃផងធាក់ផងតែខ្វាំងិនថយផងរួមគុំទុកស្ដាប់មកជើងពីខ្វាំងិននេះទាត់ល្អទទួលស្គាល់ខ្វាំងិននេះទាត់ល្អមើលគាត់បេះក្រោមបេះលើបាទរងលំបាកបាល់គប់ផាន់ខ្លួនទាត់ហើយទាត់ទៀតពីខ្វាំងិនតែផាន់ក្រាន់បានដៃចុះໄປពីដៃទៅលើមុខខាងនេះទាត់ដៃសងដៃមកទីគួរខាងទីគួរខាងកាច់តែទាត់បញ្ចុះមួយទៀតបាទគួរខ្លួនឯងអូល្អមែនតើល្អមែនតើមួយទុកចិត្តលើដៃមួយទុកចិត្តលើជើងមួយទុកមួយបាត់ពីរបីដៃរបស់ផាន់ក្រាន់តែខ្វាំងនឹងក៏ទាត់កាត់បានពីរជើងមួយដែរទាត់ថែមទាត់ថែមចង្វាក់នៃការទាត់របស់ខ្វាំងនឹងគឺទុកចង្វាក់នៃការលោតចូលរបស់ផាន់ក្រាន់បានច្រើនដងច្រើនសានណាទុកឆ្វេងពីផាន់ក្រាន់ទុកស្ដាំមកវិញពីខ្វាំងិនមាត់ពីផាន់ក្រាន់បានល្អជួងក្រាន់ខែមួយទៀតជួងមួយទៀតមុននឹងលោរៀបកុសលផ្ដល់សញ្ញាឲ្យញែកចេញពីគ្នាបន្តការប្រកួតនេះជាទឹកផ្លាច់ព្រាត់ទុកស្ដាំពីខ្វាំងិនផាន់ក្រាន់ដល់ចូលខ្វាំងិនធាក់ខែបញ្ជើទៀតទុកចំហតិចខ្វាំងិនប្រុងតែលោតចូលត្រង់តែលោតចូលគាត់ក្រោមគាត់ហើយមួយទៀតបាត់គាត់តាមទៅវិញតាមតាមគេគាត់កាត់ខ្វែងស្ដាប់ថែមឆ្វេងរុញចេញហើយទុកគប់បាត់ចុះឡើងពីចាំបញ្ញាកណ្ដាលបាទសោកខ្សោយច្រើនម្នាក់ម្នាក់គឺជឿជាក់លើខ្លួនឯងដូចនឹងទៀតថានឹងចម្លែកបានបន្ទូច្រើនពីការប្រកួតនេះបាត់គ្រាន់គឺអបងតាមកគាត់ទៅដើរចូលចាប់ចាក់ជួងម្នាក់មួយក៏ខ្លួនថយតែជាយ៉ាអាយ៉ាចូលបាត់តាមពីបាត់គ្រាន់ហើយយកមើលទៅបាញ់មិញមកខ្វាំងិនចង់ស្រុតនេះជាចិត្តសាសផងមិនដឹងតែផាន់ក្រាន់រត់ចូលលើកនេះដល់ចូលទៅគាត់ក្រោមផាន់ក្រាន់តាមបាត់ឆ្វេងស្ដាប់ស្ដាប់
តតែថយក្រោយតែផាន់ក្រុនប្រកមកវិញគាត់ស្នាមពីជើងកាត់ពីខ្វាងិនផាន់ក្រុនបាត់ពី3ដៃទៅលើមុខរបស់ខ្វាងិនផាន់ក្រុនតាមមកទៀតបោះជួងបោះគាត់ខែមួយទៀតពីខ្វាងិនផាន់ក្រុនលុតចាប់ជួងមួយខ្វាងិនលុតចេញបាត់អូកាឡូលុតចូលបាត់មកកែងទៀតរបស់ផាន់ក្រុនអូយល្អណាស់បាទសូមសំណូមពរដល់ទស្សនិកជនទទួលស្គាល់នូវលទ្ធផលឈ្នះចាញ់នេះទាំងអស់គ្នាចៅក្រុមទាំង5រូបបានឲ្យពិន្ទុឈ្នះចាញ់ដោយឯកជនជាជំនះបាទទៅលើកីឡាករបងកុលឃីវថៃឡែនខ្វាងងឿអបអរសាទរខ្វាងងឿបានឡើងទៅវគ្គប្រជុំឈ្នះពិន្ទុលើផាន់ក្រួន